ចិននិងហ្វីលីពីនបានបើកកិច្ចប្រជុំទ្វេភាគីលើបញ្ហានៅសមុទ្រចិនខាងត្បូង Foodpanda ដឹកជញ្ជូនលេខ2អាហារលោកចៅលីនចិនអ្នកនាំពាក្យក្រសួងការបរទេសបាននិយាយថាប្រទេសចិននិងហ្វីលីពីន នឹងបើកកិច្ចប្រជុំលើកទី6នៅយុណាកាពិគ្រោះយុបល់ទ្វេភីកីនៅលើបញ្ហាសមុទ្រចិនខាងត្បូងតាមរយៈការភ្ជាប់ខ្សែវីដេអូនៅថ្ងៃសុងបង្កើតឡើងនៅក្នុងឆ្នាំ2017 BCM មានគោលបំណងដើម្បីកសាងទំនុកចិត្តនិងជំរុញកិច្ចសហប្រតិបត្តិការតាមសមុទ្ររវាងប្រទេសទាំងពីរឧបការីរដ្ឋមន្ត្រីក្រសួងកាពារទេលោកវូជៀងហាវ និងអនុរដ្ឋមន្ត្រីក្រសួងការបរទេសហ្វីលីពីនលោកស្រីអេលីហ្សាបេនប៊ុនស៊ូស៊ីសូនឹងធ្វើជាសហប្រធាននៃកិច្ចប្រជុំដែលត្រូវចូលរួមដោយមន្ត្រីមកពីក្រសួងការបរទេសក្រសួងការពាណិជ្ជកម្មក្រសួងធនធានធម្មជាតិ ក្រសួងកសិកម្មនិងក្រសួងបរិស្ថានធម្មជាតិលោកចៅលីជីនណែនាំពាក្យក្រសួងការបរទេសចិនបាននិយាយថាភ្នាក់ងារទាំងពីរនឹងផ្លាស់ប្តូរទស្សនៈស្ដីពីស្ថានភាពបច្ចុប្បន្ននៃសមុទ្រចិនខាងត្បូងបញ្ហាតកតងនឹងដែនសមុទ្រនិងស្វែងរកលទ្ធភាពដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការលើការរករកនិងជួយសង្គ្រោះជលផលការកាពីបរិស្ថាននិងការស្ត្រូវជ្រាវវិជាសាស្ត្រយោងតាមលោកចៅភ្នាក់ងារទាំងពីរបានបើកកិច្ចប្រជុំចំនួន5ក្រុមយន្តការដែលបានដោះស្រាយចំពោះសមុទ្រយ៉ាងត្រឹមត្រូវនិងជំរុញការផ្លាស់ប្តូរនឹងកិច្ចសហប្រតិបត្តិការ លើវិស័យស្រាវជ្រាវការជួយសង្គ្រោះតាមសមុទ្រសន្តិសុខដែនសមុទ្រការធ្វើអាជីវកម្មព្រៃនឹងអូស្មန်និងជលផលសមុទ្រប្រតិជនបានសាស្តោចំពោះយកក្នុងករណីនេះសម្រាប់ទួលនីតិវិជំនាមរបស់ខ្លួននៅក្នុងការជំរុញការអភិវឌ្ឍឲ្យបានល្អនិងរងមុំនៃទំនាក់តំណងចិនហ្វីលីពីននិងការពារសន្តិភាពនិងស្ថិរភាពនៅសមុទ្រចិនខាងត្បូងយើងសង្ឃឹមយ៉ាងមុតមាំថាកិច្ចប្រជុំនេះអាចផ្ដល់លទ្ធផលវិជំនាម ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជាខូតផេនដាដឹកជញ្ជូនលើពីអាហារអ៊ុលត្រាវីតាមីនស៊ីជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយឲ្យរឹងមាំ